ជីវប្រវត្តិអ្នកស្រីទិត្យវិជ្ជរាដានីទូកុនល្បីឈ្មោះកំឡងចុងសតវត្សទី60និងដើមសតវត្សទី70អ្នកស្រីទិត្យវិជ្ជរាដានីជាតារាឯកភាពយន្តដ៏ល្បីឈ្មោះល្បីនាចុងសតវត្សទី60និងដើមសតវត្សទី70អ្នកស្រីវិជ្ជរាដានីធ្វើឲ្យទស្សនិកជនដដក់ក្នុងអារម្មណ៍ជាខ្លាំងគឺនៅលើរង្វង់ភ័ក្រដ៏ស្រស់ផូរផង់រង្វះមាត់ញញឹមដ៏មានមន្តស្នេហ៍ផ្ពាល់ខូចទាំងសងខាងគួរឲ្យស្រឡាញ់អំពីកាយវិការសម្ដែងវិញគឺរស់រវើកសំរម្យហាក់គ្មានទឹះទាស់កន្លែងណាឡើយជាសំណាងពីធម្មជាតិអ្នកស្រីទិត្យវិជ្ជរាដានីមានកម្ពស់ត្រឹមតែ 1.50 ម៉ែត្រប៉ុណ្ណោះតែរាងដ៏តូចទាបទ្រនាប់របស់អ្នកស្រីមានកម្លាំងអូសទាញយ៉ាងចម្លែកផ្សំនឹងទឹកមុខដែលមានមន្តស្នេហ៍ទៀតនោះអ្នកស្រីបានវាយផ្ដាច់តារាសម្ដែងដទៃទៀតនាសម័យលន់នល់តែម្ដងបើនិយាយពីវិជ្ជរាដានីធ្វើឲ្យគេនឹកឃើញដល់ខ្សែភាពយន្តមានដូចជាសពសិទ្ធនិងរឿងចំប៉ាមាសរឿងស្ទឹបសដាច័ន្ទរឿងពេលដែលត្រូវយំរឿងត្រពាំងពាយឡានរឿងដែលអ្នកស្រីសម្ដែងមានរាប់រយរឿងឯណោះហើយភាគច្រើនរឿងសុទ្ធសឹងតែទទួលបានការពេញនិយមចូលចិត្តពីសំណាក់ទស្សនិកជនជាខ្លាំងអ្នកស្រីថតរឿងបានច្រើនជាងគេទាំងអស់នៅក្នុងចំណោមតួឯកកូនខ្មែរនាសម័យនោះអ្វីដែលធ្វើឲ្យគេកាន់តែដិតអារម្មណ៍ទៅទៀតគឺទេពកោសល្យសម្ដែងរបស់អ្នកស្រីគឺមិនរីងស្ងួតឡើយល្បិចនៃការសម្ដែងខ្ពស់ហើយមិនធ្វើឲ្យលំបាកដល់អ្នកដឹកនាំឡើយមិនត្រឹមតែសម្ដែងភាពយន្តនោះទេអ្នកស្រីនៅច្រៀងចម្រៀងក៏នៅខ្លួនឯងទៀតផងឯកសារនានាបានបញ្ជាក់ថាវិជ្ជរាដានីកើតនៅឆ្នាំ1948នៅទីក្រុងភ្នំពេញនាងជាផ្លែផ្កានៃសេចក្តីស្នេហាដ៏ប្ដូរផ្ដាច់របស់លោកសារឹមនិងអ្នកស្រីអុកស៊ុនលោកសារឹមជាកូនអ្នកមានម្នាក់ដែលពុះពេញទៅដោយអនាគតភ្លឺស្វាងត្រចះត្រចង់លោកជានិស្សិតរៀនចប់មហាវិទ្យាល័យនៅទីក្រុងភ្នំពេញឪពុកម្ដាយរបស់លោកបានតម្រូវឲ្យលោករៀនបន្តនៅប្រទេសបារាំងលោកបានក្លៀតក្លាយពីភារកិច្ចក្រៅច្បាប់ដោយចិត្តអាឡោះអាល័យហើយសន្យាថា3ឆ្នាំក្រោយលោកនឹងត្រឡប់មកវិញពីមួយថ្ងៃទៅមួយថ្ងៃផ្លាស់ប្ដូរវេនគ្នាជាលំដាប់ខែខ្លះជាឆ្នាំ3ឆ្នាំដែលបានសន្យាក៏កន្លងហួសទៅទោះបីជាអ្នកស្រីអុកសនប្រសូតបាននាងវិជ្ជរាដានីអាយុបាន4ទៅ5ឆ្នាំហើយក៏នៅតែមិនទាន់ឃើញរូបលោកសារឹមវិលត្រឡប់មកវិញដែរអ្នកស្រីអុកសុនក៏បានរៀបការជាមួយលោកសានទិតជាទាហានសង្គមរាជនិយមតាមការណែនាំរបស់ពុកម្ដាយលោកសានទិតជាបុរសពុកម៉ាយមានកូន2លោកស្រឡាញ់ថ្នាក់ថ្នមនិងថែនាងវិជ្ជរាដានីដូចជាកូនបង្កើតរបស់លោកដូច្នេះដែរអ្នកស្រីវិជ្ជរាដានីមានប្អូន2នាក់ក្រោយទៀតគឺនាងវិជ្ជរារាំងសីនិងប្អូនប្រុសឈ្មោះអូគីដេនាងវិជ្ជរារាំងសីហៅស្រីពៅក៏ជាតារាថ្មីម្នាក់ទៀតផងដែរតែថតបានតែ2ទៅ3រឿងប៉ុណ្ណោះមិនទាន់បានបញ្ចាំងផងសុខទេក៏ប្ដូរនយោបាយនាងក៏ត្រូវស្លាប់ក្នុងសម័យពតពតទៅអ្នកនាងវិជ្ជរាដានីរៀននៅថ្នាក់ទី3ទំនើបនៅវិទ្យាល័យយុគន្ធរហើយមានស្វាមីនៅឆ្នាំ1967ក៏ឈប់រៀនទៅស្វាមីរបស់អ្នកស្រីគឺសាស្ត្រាចារ្យនៅខេត្តកំពង់ឆ្នាំងឈ្មោះប្រាក់ប៊ុនថៃនៅពេលដែលអ្នកស្រីមានផ្ទៃពោះកូនដំបងបាន3ខែមានចាងវាងផលិតកម្មមួយបានស្នើឲ្យអ្នកស្រីសាក់ដំបងថត់កុនចរិតរបស់អ្នកស្រីវិជ្ជរាដានីគក់មួកណាស់អ្នកស្រីមិនចូលចិត្តនិយាយស្ដីច្រើនទេមិនចេះតុបតែងខ្លួនហើយក្រោយមកពីថតអ្នកស្រីផ្លាស់ប្ដូរសម្លៀកបំពាក់នៅផ្ទះធម្មតាចូលចិត្តនិយាយលេងញោះជាមួយក្មេងៗឲ្យយំគឺគាត់សប្បាយចិត្តណាស់អ្នកស្រីវិជ្ជរាដានីជាមនុស្សស្រឡាញ់បងប្អូនចិត្តធ្ងន់តែចូលចិត្តធ្វើរឹកញាក់ញក់គួរឲ្យស្រឡាញ់គាត់ចិញ្ចឹមម្ដាយមីងម្ដាយធំមិនរើសមុខពេលព្រឹកឡើងដឹងតែបើកលុយទៅផ្សារនិងចេញទៅថតកុនបើមកពីថតអ្នកស្រីអបសុកអ្នកស្រីលេងតក់កំសាន្តក្នុងផ្ទះកម្រនចេញបង្ហាញខ្លួននៅទីសាធារណៈណាស់មិនត្រឹមតែបងប្អូននៅក្នុងគ្រួសារទេដែលស្រឡាញ់អ្នកស្រីសូម្បីតែទស្សនិកជនកម្ពុជាទាំងអស់សុទ្ធតែស្រឡាញ់និងចូលចិត្តរឿងដែលអ្នកស្រីសម្ដែងផងដែរមូលហេតុដែលធ្វើឲ្យគេស្គាល់អ្នកស្រីគឺនៅពេលដែលអ្នកស្រីថតរូបនៅក្នុងហាងជាមួយនឹងស្វាមីអ្នកស្រីនៅហាងថតរូបកំពង់ឆ្នាំងហាងថតរូបនោះក៏បានសូមរូបថតអ្នកស្រីដាក់តាំងលម្អហាងចាងវាងកុនបានឃើញក៏ចាប់អារម្មណ៍ហើយក៏ស៊ើបសួររហូតបានឃើញអ្នកស្រីដើមឡើយស្វាមីនិងគ្រួសារមិនឲ្យអ្នកស្រីទៅថតកុនឡើយតែដោយសារលក្ខណៈជាក់ស្ដែងនៅពេលរៀបមង្គលការគេទាំងពីរគេអញ្ជើញភ្ញៀវចំនួន100តុក
លោកដល់ថ្ងៃការជាសំណាក្រក់ភ្លើងធ្លាក់ដោយគេចាក់ទឹកមង្គលការអ្នកស្រីគ្មានភ្ញៀវត្រូវខាតលិចលង់ទន្ទឹមនឹងនោះថៅកែកុនដឹងរឿងក៏បានសន្យាថាឲ្យតែអ្នកស្រីព្រមថត់កុនគេនឹងចេញប្រាក់សមបំណុលពេលរៀបការរបស់អ្នកស្រីដោយហេតុនោះស្វាមីអ្នកស្រីនិងឪពុកម្ដាយក្មេកក៏សុខចិត្តយល់ព្រមឲ្យអ្នកស្រីទៅថតដោយកំណត់ថាថតតែមួយរឿងរួចបំណុលហើយឈប់រឿងដំបូងដែលអ្នកស្រីសម្ដែងគឺរឿងលោហិតវាសនាដែលមានជាយកធននិងនុបណែមជាទូឯកប្រុសអ្នកស្រីចេញថតទាំងទំនួនកូនក្នុងពោះ3ខែផងដែរការថតរឿងមិនមែនចប់មួយរឿងឈប់មួយរឿងឯណាវាថតចប់មួយរឿងអ្នកស្រីត្រូវបានទស្សនិកជនគ្រប់គ្រងយ៉ាងសន្ធឹកត្រូវកែផ្សេងផ្សេងមកកងត្រាថតជាបន្ទាប់ឪពុកម្ដាយក្មេងអ្នកស្រីខឹងណាស់នៅពេលដែលឃើញកូនប្រសាថតឈុតមួយត្រង់គេលើកស្បែកជើងកាយចោតវាយអ្នកស្រីតាមសាច់រឿងគាត់និយាយថាមុខមាត់ប៉ុណ្ណឹងប្តីជាសាស្ត្រាចារ្យនឹងគេដែរចាំបាច់អីទៅធ្វើជាអ្នកឲ្យគេវាយនឹងស្បែកជើងគាត់និយាយថាមុខមាត់ប៉ុណ្ណឹងដែរប្តីជាសាស្ត្រាចារ្យម្នាក់ដែរចាំបាច់អីឲ្យគេវាយនឹងស្បែកជើងដោយការមិនយល់ព្រមនេះហើយបានកើតជាក្តីក្តាំងលែងលះរវាងអ្នកស្រីនិងលោកប្រាក់ប៊ុនថៃជាស្វាមីពេលនោះលោកពេជ្រសាលឿនពាក់សាក់ពីខាងក្រមតន្ត្រីយោធាភិរមស្គាល់អ្នកស្រីតាមរយៈថតកុនបានជួយរត់ការអ្នកស្រីលុបអេតាស៊ីវលលុបចប់សពគ្រប់ក៏ដណ្ដឹងការជាមួយអ្នកស្រីតែម្ដងកូនប្រុសដែលអ្នកស្រីមានជាមួយលោកកូនប្រុសដែលអ្នកស្រីមានជាមួយប្តីមុនឈ្មោះនីណូរ៉ាឯកូនប្រុសជាមួយលោកពេជ្រសាលឿនឈ្មោះពេជ្រដានីយ៉ែលយើងមិនមានព័ត៌មានគ្រប់គ្រាន់ពីចំនួនក្រោយរបស់អ្នកស្រីទេ